ព្រះវិហារថ្មីរួមជាមួយនឹងសមិទ្ធផលនានាវត្តស្ដេចពពេចស្ថិតនៅក្នុងភូមិក្របៅជ្រុំឃុំបាក់ចិញ្ចៀនស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ដែលបានកសាងអស់រយៈពេលជាង12ឆ្នាំទើបរួចរាល់ជាស្ថាពរដោយចំណាយថវិកាជិត190,000 ដុល្លារអាមេរិកត្រូវបានអាយ៉ដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងលោកជំទាវបានអញ្ជើញជាអធិបតីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2019នឹងមានការចូលរួមពីអាយ៉ដាមទីដរិនរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលនិងលោកជំទាវអាយ៉ដាមខូចសុខាតំណាងរាជមណ្ឌលពោធិ៍សាត់អាយ៉ដាមទីឋានីសមាជិកទី1អញ្ញាធរអគិសនីកម្ពុជាលោកស្រីម៉ែនផលីអភិបាលរងខេត្តនិងមន្ត្រីអ្នកមុខអ្នកការ800នាក់លោកសៅវិសាលប្រធានក្រុមប្រឹក្សាស្រុកភ្នំក្រវាញបានជម្រាបជូនថាវត្តស្ដេចពពេចនេះកសាងឡើងតាំងពីឆ្នាំ1965តែអកុសលនៅក្នុងអំឡុងឆ្នាំ1975ដល់ឆ្នាំ1979វត្តនេះត្រូវបានរបបកម្ពុជាប្រជាធិបតេយ្យបំផ្លិចបំផ្លាញគ្មានសល់អ្វីឡើយក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979វត្តនេះត្រូវបានអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋបានមុំអតិគ្នាកសាងវត្តនេះឡើងនឹងបានឆ្លងកាត់ព្រះចៅអធិការ14ព្រះអង្គរាប់ទាំងព្រះអង្គចៅអធិការចុងក្រោយនេះដែលបានដឹកនាំកសាងព្រះវិហារចាប់តាំងពីឆ្នាំ1987ព្រះវិហារនិងសមិទ្ធផលនានានៅក្នុងវត្តបានចាប់ផ្ដើមកសាងនៅឆ្នាំ2006និងរួចរាល់ជាស្ថាពរឆ្នាំ2018ដោយចំណាយថវិកាជិត190,000 ដុល្លារអាមេរិកនិងបានប្រារព្ធពិធីបុណ្យដែលបានសម្ពោធបញ្ចុះខណ្ឌសីមានាពេលនេះគឺជាការចូលរួមគាំទ្រទាំងថវិកាសម្ភារៈពីអាយ៉ដាមសុយសែមនិងលោកជំទាវព្រមទាំងអាយ៉ដាមលោកជំទាវលោកស្រីក្រុមការងារថ្នាក់កណ្ដាលចុះជួយឃុំស្រុកពុទ្ធបរិស័ទមកពីទីជិតឆ្ងាយរួមជាមួយនឹងការនិមន្តបិណ្ឌបាតរបស់ព្រះសង្ឃផងដែរមានប្រសាសន៍ក្នុងឱកាសនោះអាយ៉ដាមសុយសែមបានពំនាំលើការផ្ដាំផ្ញើពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងសម្ដែងការកោតសរសើរដល់ក្រុមការងារសប្បុរសជនព្រះសង្ឃក្នុងនិងក្រៅប្រទេសអាញាធរដែនដីនិងបងប្អូនប្រជាពលរដ្ឋចំណុះវត្តដែលបានរួមសាមគ្គីគ្នាកសាងបាននូវសមិទ្ធផលជាច្រើននិងបានធ្វើពិធីបុណ្យសម្ពោធឆ្លងជាប្រយោជន៍រួមទាំងអស់គ្នាការកសាងនូវសមិទ្ធផលទាំងវិស័យអាណាចក្រនិងពុទ្ធចក្រទាមទារជាការចាំបាច់ឲ្យមានការចូលរួមនិងការសាមគ្គីគ្នាទើបសមិទ្ធផលនោះបានរួចរាល់ឆាប់រហ័សយ៉ាងណាមិញព្រះវិហាររូបគំនូរនឹងដងតុងនៅក្នុងវត្តបានលេចធ្លោឡើងនេះគឺពិតជាបានមកពីការចូលរួមរបស់បងប្អូនទាំងអស់គ្នានិងដោយសារសង្គមជាតិយើងទាំងមូលទទួលបាននូវសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាយ៉ដាមបានជម្រាបជូនថាអគិសនីកម្ពុជាមានគោលការណ៍ជាក់លាក់ច្បាស់លាស់គឺនៅឆ្នាំ2019បានខិតខំពង្រីកនិងតបណ្ដាញបង្គោលភ្លើងឲ្យបានគ្រប់ភូមិនិងតំបន់មួយចំនួននៅចុងកាត់បាត់ញោកដើម្បីឲ្យបងប្អូនមានភ្លើងអគ្គិសនីប្រើប្រាស់គ្រប់ខ្នងផ្ទះនិងក៏មានការចុះតម្លៃភ្លើងថែមទៀតនៅក្នុងគណៈនោះអាយ៉ដាមបានបំពាក់មេដាយប្រគេនដល់ព្រះសង្ឃនិងសប្បុរសជនក្នុងនោះមេដាយមាស5អង្គនាក់មេដាយប្រាក់2រូបមេដាយសំរិទ្ធ2រូបចែកជូនវត្ថុកំដរដៃដល់អ្នកចូលរួម100នាក់ក្នុងម្នាក់ៗក្រណាត់សមួយដុំថវិកា 20,000 រៀលទិសចំនួន8ដោយមួយទិសថវិកា 400,000 រៀលទិសកណ្ដាលថវិកា 600,000 រៀលប្រគេនស៊ីម៉ង់វត្តសូរិយា10តោនវត្តផ្ដៅរី10តោនវត្តបាក់ចិញ្ចៀន20តោននិងដៃ2តោននិងបានអញ្ជើញកាត់ខ្សែបូសម្ពោធដោយប្រើប្រាស់នៅសមិទ្ធផលក្នុងវត្តជាផ្លូវការនេះពេលនោះផងដែរ